គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រជុំបែងចែកការគ្រប់គ្រងអំពីការចុះបញ្ជីបោះឆ្នោតរវាងខេត្តប៉ៃលិននិងខេត្តបាត់ដំបងថ្ងៃទី13ខែធ្នូឆ្នាំ2022គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដឹកនាំដោយលោកឌីភិរុនប្រធាននាយកដ្ឋានប្រតិបត្តិការអញ្ជើញជួបអាជ្ញាធរស្រុកស្លាក្រៅដឹកនាំដោយលោកសៅសវណ្ណអភិបាលរងខេត្តតំណាងដល់ខ្ពង់ខ្ពស់លោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិននិងស្រុកកំរៀងដឹកនាំដោយលោកស៊ិនណាវុធអភិបាលរងស្រុកប្រជុំបែងចែកការគ្រប់គ្រងអំពីការចុះបញ្ជីបោះឆ្នោតរវាងខេត្តប៉ៃលិននិងខេត្តបាត់ដំបងលោកឌីភិរុនប្រធាននាយកដ្ឋានប្រតិបត្តិការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានមានប្រសាសន៍ថាកិច្ចប្រជុំនៅពេលនេះគឺដើម្បីសម្របសម្រួលនិងកំណត់ការិយាល័យបោះឆ្នោតរវាងប្រជាពលរដ្ឋស្រុកស្លាក្រៅខេត្តប៉ៃលិននិងប្រជាពលរដ្ឋស្រុកកំរៀងខេត្តបាត់ដំបងក្នុងការបែងចែកបញ្ជីចុះឈ្មោះបោះឆ្នោតនៅតាមភូមិសាស្ត្រនិងតំបន់នីមួយៗរបស់ខ្លួនឲ្យបានទាន់ពេលវេលាលោកលើកឡើងថាដោយមានការប្រែប្រួលព្រំប្រទល់ខេត្តទាំងពីររវាងខេត្តប៉ៃលិននិងបាត់ដំបងដោយរាជរដ្ឋាភិបាលសម្រេចកាត់ព្រំប្រទល់មួយចំនួនទៅឲ្យខេត្តប៉ៃលិនដូច្នេះក្រុមការងារក៏បានប្រជុំដើម្បីសម្រេចទៅលើភូមិឃុំការិយាល័យបោះឆ្នោតពាក់ព័ន្ធមុនពេលបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតដំបងគឺបិទផ្សាយនៅថ្ងៃទី13ខែមករាឆ្នាំ2023ខាងមុខនេះលោកបន្តថាដើម្បីប្រព្រឹត្តដោយត្រឹមត្រូវរៀបរយយើងត្រូវតែសម្អាតបញ្ជីបោះឆ្នោតទាំងពីរខេត្តឲ្យបានដាច់ស្រេចមានន័យថាបងប្អូនប្រជាពលរដ្ឋណាខ្លះដែលត្រូវដកចេញពីការិយាល័យផ្ទេរទៅឲ្យខេត្តប៉ៃលិនឲ្យបានច្បាស់ងាយស្រួលក្រុមការងារបង្កើតការិយាល័យបោះឆ្នោតថ្មីទន្ទឹមនឹងនេះលោកក៏បានស្នើដល់អាជ្ញាធរស្រុកស្លាក្រៅនិងស្រុកកំរៀងត្រូវសហការគ្នាទៅវិញទៅមកដើម្បីដោះស្រាយបញ្ហាប្រឈមដែលកើតមានឡើងអំពីប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតនៅដែនដីសមត្ថកិច្ចណាពិតប្រកបលោកសៅសវណ្ណអភិបាលរងខេត្តប៉ៃលិនតំណាងលោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍ជំរុញដល់អាជ្ញាធរស្រុកស្លាក្រៅនិងអាជ្ញាធរស្រុកកំរៀងត្រូវយកចិត្តទុកដាក់ផ្សព្វផ្សាយអំពីការចុះឈ្មោះបោះឆ្នោតឲ្យបងប្អូនប្រជាពលរដ្ឋឲ្យយល់កាន់តែច្បាស់អំពីនីតិវិធីផ្សេងៗដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានណែនាំជាពិសេសត្រូវឲ្យពួកគាត់ទៅពិនិត្យឈ្មោះខ្លួនឯងនៅតាមភូមិសាស្ត្ររបស់ខ្លួនឲ្យបានច្បាស់លាស់មុនទៅនឹងដំណើរការការបោះឆ្នោតលោកលើកឡើងថាការបែងចែកការគ្រប់គ្រងអំពីការចុះឈ្មោះបោះឆ្នោតរវាងខេត្តប៉ៃលិននិងខេត្តបាត់ដំបងពិតជាមានសារៈសំខាន់ណាស់ដល់បងប្អូនប្រជាពលរដ្ឋម្នាក់ៗក្នុងការសម្រេចចិត្តឲ្យបានច្បាស់លាស់និងដើម្បីបំពេញកាតព្វកិច្ចរបស់ខ្លួនជាពិសេសបង្ហាញឲ្យឃើញច្បាស់អំពីដែនដីសមត្ថកិច្ចរៀងៗខ្លួនក្នុងការបោះឆ្នោតផងដែរទន្ទឹមនឹងនេះលោកក៏បានស្នើដល់អាជ្ញាធរស្រុកស្លាក្រៅនិងអាជ្ញាធរស្រុកកំរៀងត្រូវតែបង្កើតគណៈកម្មាធិការមួយដើម្បីចោះសិក្សាស្រាវជ្រាវអំពីបញ្ហាប្រជាពលរដ្ឋណាដែលត្រូវបោះឆ្នោតនៅភូមិសាស្ត្រណាពិតប្រាកដងាយស្រួលដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបិទផ្សាយអំពីការចុះបញ្ជីបោះឆ្នោតនៅថ្ងៃទី13ខែមករាឆ្នាំ2023ខាងមុខនេះរួចជាការស្រេច